ាលពីវីដេអូមុនខ្ញុំបង្រៀនធ្វើដូណាត់ដុតតូចតូចថ្ងៃនេះគ្រូសាដូណាត់ដដែលនឹងគ្រាន់តែដូណាត់បំពងធានាថារសជាតិចេញមកដូចនៅហាងគេលក់អញ្ចឹងហើយទឹកដោះគោដែលខ្ញុំប្រើថ្ងៃនេះគឺ Apple Farm ញ៉ាំតាតេក៏បានធ្វើនំភេសជ្ជៈក៏បានសម្បូរទៅដោយជាតិកាល់ស្យូមជាពិសេសអ្នកមានផ្ទៃពោះញ៉ាំគឺល្អបំផុតទឹកដោះគោយកមកធ្វើនំហាមតាជាអះបន្ទាប់មកយើងដាក់ស្ករ40ក្រាមនិងអំបិល1ចិបយីស្តមេនំប៉័ងចំនួន7ក្រាមបន្ទាប់មកគោះពងមាន់ចូល1គ្រាប់ម៉ែឆាយថ្ងៃនេះអារម្មណ៍ដឹងហោះហើរដល់ណាទេលះលាក់ដល់ហើយយកវែកឬក៏សភាមកកូរឲ្យស្ករនិងពងមាន់ហ្នឹងរលីបន្តិចម្សៅដែលខ្ញុំប្រើមានឈ្មោះថាម្សៅនំទូទៅថ្លឹងចំនួន360ក្រាមកុំភ្លេចរែងបែបនេះហាដោយសារយើងវាយនឹងដៃត្រូវការម្សៅឲ្យកាន់តែម៉ត់លួចថែមក្លិនវ៉ានីឡាបន្តិចដើម្បីឲ្យនំឈ្ងុយអ្នកគាត់អាសាដុតនំមានវែកស៊ីលីកូនដូចខ្ញុំមួយទៅស្រួលធ្វើវាកាយអាបាតបាតកធន់ហ្នឹងអស់ហ្មងកូរល្បាយនំឲ្យរៀងប៉ែប៉ែបន្តិចបន្ទាប់មកមានប៊ឺរំលាយនេះចំនួន40ក្រាមដាក់ចូលប៊ឺនឹងរំលីលើភ្លើងហើយយកវែកស៊ីលីកូននឹងមកកូរវាច្របល់ចុះច្របល់ឡើងដើម្បីឲ្យប៊ឺនឹងចូលទៅក្នុងសាច់ម្សៅបន្តិចសិនមើលទៅវារៀងចូលគ្នាហើយយើងប្រើម្សៅរែងពីលើបន្តិចវែកកម្ដៅសាច់ដុំកន្លែងនេះបងប្អូនលាងដៃសិនចាំមកលុញម្សៅកាប់ផ្ទះខ្ញុំមានម៉ាស៊ីនហើយតែខ្ញុំចង់បង្ហាញបងប្អូនថាការធ្វើនំអត់មានម៉ាស៊ីនក៏ធ្វើបានដែរលុញមើលទៅវាលែងស្អិតដៃហើយក្របទុកចោល30នាទីកន្លះម៉ោងក្រោយមកម្សៅយើងឡើងប៉ោងជាងមុនដោយសារតែមេធ្វើឲ្យម្សៅឡើងអញ្ចឹងយើងបដូរវាមកដាក់លើថាសផើងរ៉ែក៏បានបើមានរ៉ែទេទិញប្រដាប់លុញពីភេកខ្ញុំមួយទៅអញ្ចឹងយើងលុញវាឲ្យរៀងកប៉ែតការលុញហ្នឹងកុំប្រើកម្លាំងដៃធ្ងន់ពេកហើយកុំលុញឲ្យកប៉ែតពេកបន្ទាប់មកយើងប្រើកូនចានចង្កឹះហើយនឹងកៅក្រិតដើម្បីកាត់ចេញជារូបរាងដូណាត់កាត់រួចរាល់ហើយយើងយកកន្សែងឬក៏ថង់មកខោវាទុកចោលកន្លះម៉ោងសិន30នាទីក្រោយមកយើងអាចយកវាមកបំពងបានហើយការបំពងអត់ប្រវាក់ទេបើខ្លាញ់ឲ្យតែក្តៅហើយបោះអានឹងចូលបោះអានឹងបោះដូណាត់ដាក់សូបួយ៉ាត់ខ្ទិតខ្លាញ់ប្រឡាក់មុខខូចសម្រាប់អស់នំដូណាត់បំពងឆាប់ឆ្អិនណាអញ្ចឹងបងប្អូនកុំដាល់ចោលត្រូវបញ្ញាបដូរខាងវាទៅវិញទៅមកពណ៌ឡើងប៉ុណ្ណេះឆ្អិនហើយនេះក្តៅក្តៅហុយហុយមកហាច់សាច់ឲ្យមើលខាងក្នុងណាឡើងសិតតសៃតំណងហ្មងណាបន្ទាប់ពីបំពងដូណាត់រួចហើយយើងមកជ្រលក់ទឹកសូកូឡាខ្ញុំមានពណ៌ផ្កាឈូកនិងពណ៌ខ្មៅកុំឲ្យពិភពលោកអាប់អួរពេកអញ្ចឹងយកពណ៌ភីងទៅរបៀបរំលាយសូកូឡាដំបូងបងប្អូនកាត់សូកូឡាជាដុំតូចតូចល្មមត្រូវមានទឹកក្តៅហើយនឹងចានថ្មឬចានដែកមួយដាក់ពីលើទឹកក្តៅហើយយកសូកូឡាដាក់ចូលទៅក្នុងចានដែកឬក៏ចានថ្មនោះត្រូវចាំហាមកុំឲ្យទឹកតក់ចូលចានថ្មដែលយើងកំពុងកូរតើមកផ្លែវីរីយ៉ូបែបនេះហើយយើងអាចប្រើប្រាស់បានគេមានស្កររយទៀតណែអូយដឹងតែខ្ជូតហ្មងថ្ងៃនេះវគ្គជ្រលក់សូកូឡានេះបើគាត់មានកូនក្មេងក្មួយនៅផ្ទះអីហ្នឹងហៅមកជ្រលក់មួយគ្នាមកសបាយកប់អាស្កររយនេះហ่าរយជាប់នៅពេលដែលសូកូឡានឹងរាវពេលដែលសូកូឡានឹងតិចវាកករយអត់ជាប់ទេណាមានន័យថាសូកូឡាក្នុងឆ្នាំងហ្នឹងបើសិនជាទឹកនៅក្នុងឆ្នាំងហ្នឹងវាលែងក្តៅសូកូឡានៅក្នុងចានហ្នឹងក៏កកដូចគ្នាតែនតែនរួចរាល់ហើយនំដូណាត់បំពងយើងណែភ្លក់សិនចង់ខ້ອຍបើសិនជាបងប្អូនចាប់អារម្មណ៍ត្រូវការគ្រឿងកាហ្វេគ្រឿងតែគុជឧបករណ៍សម្ភារៈក្នុងការដុតនំអាចឆាតទិញពីផេកម៉ាក់អូនឆាយបានចង់សួរតម្លៃសិនក៏បានដែរឆាតមក